ជំរាបសួរបងប្អូនទាំងអស់គ្នាជំរាបម្ដងទៀតអង្គុយទៅនឹកឃើញដល់ប្រធានបទមួយគឺនិយាយអំពីកីឡាចាការខ្ញុំនៅរៀនពីក្មេងថ្នាក់កីឡាគឺចាប់ដើមនៅថ្នាក់ទី6កាលនោះបឋមពីថ្នាក់ទី1ដល់ទី5ហើយនៅវិទ្យាល័យពីទី1ដល់ទី8ដល់ពេលដែលខ្ញុំត្រូវចូលថ្នាក់ទី9គេបង្កើតឲ្យនៅថ្នាក់ទី12អញ្ចឹងខ្ញុំអត់បានរៀនថ្នាក់ទី9ទេរៀនប្រឡងឌីប្លូមថ្នាក់ទី8ចប់ឡើងចូលទៅថ្នាក់ទី10ហើយ11 12ចប់ហ្មងចាអញ្ចឹងកាលពីថ្នាក់ទី6គឺជាពេលដែលចាប់ដើមហាត់កីឡាក្នុងមួយអាទិត្យគឺយើងមានម៉ោងកីឡាលោកអ្នកបងប្អូនដែលស្គាល់ខ្ញុំដឹងហើយថាខ្ញុំជាអ្នកដែលចូលចិត្តហាត់កីឡាតែខ្ញុំចង់បញ្ជាក់ដែរថាកីឡាមិនមែនជាអាទិភាពនៅក្នុងជីវិតប្រចាំថ្ងៃរបស់ខ្ញុំទេប៉ុន្តែជាអ្វីដែលខ្ញុំរក្សាឲ្យធ្វើកន្លងមក20ឆ្នាំហើយដែលខ្ញុំជាប់លាប់ជាមួយកីឡាតែមានន័យថាពេលណាដែលខ្ញុំឆ្លៀតហាត់បានខ្ញុំមិនឆ្លៀតហើយពេលណាដែលខ្ញុំរវល់ក៏ខ្ញុំមិនហាត់ដែរហើយពេលខ្ញុំធ្វើដំណើរធ្វើអីជួនកាលក៏ខែក៏ខ្ញុំមិនហាត់ដែរចាតែវាជាផ្នែកមួយនៅក្នុងជីវិតសុខភាពប្រចាំថ្ងៃរបស់ខ្ញុំហើយកាលពីប្រវត្តិដែលខ្ញុំលេងកីឡាពីក្មេងវិញនៅថ្នាក់ទី6នោះពេលខ្ញុំមានធំជាងគេខ្ញុំមានហ្សែនមួយដែលធំក្នុងចំណោមមិត្តភ័ក្តិស្រីខ្ញុំធំខ្ពស់ជាងគេប៉ុន្តែកីឡាខ្ញុំធំជាងគេរត់ក៏អត់លឿនចាដុំដៃអត់បានឆ្ងាយឡើងខ្សែពួរក៏ឡើងមិនរួចដែរហើយខ្ញុំក៏នៅចង់បញ្ជាក់ថាកាលពីយើងនៅពីក្មេងអ្វីទាំងអស់នោះវាមិនអាចកំណត់ទៅលើអនាគតរបស់យើងម្នាក់បានទេហើយកាលនោះកីឡាខ្ញុំអន់ជាច្រើនដងខ្ញុំទទួលបានអារម្មណ៍មួយថាខ្ញុំទទួលបានការសោកចំអកពីព្រោះតែខ្ញុំលេងកីឡាអត់បានតែរហូតមកទល់ពេលនេះខ្ញុំអរគុណព្រះអង្គហើយខ្ញុំមានមោទនភាពដែលថាមកទល់ថ្ងៃនេះខ្ញុំនៅតែរក្សាការលេងកីឡាបានហើយដែលការសម្បទាមកមុនហើយកម្ពស់ខ្ញុំចាស់ហើយតែខ្ញុំធ្វើអត្តសញ្ញាណបាន3ដងហើយតែខ្ញុំបានក្រោយនេះឃើញថាកម្ពស់ខ្ញុំខ្ពស់ជាងនេះហើយខ្ញុំអត់ដឹងមិនដែរតែខ្ញុំនៅ 1.68 ដែរពីមុនតែខ្ញុំលើកទី1 1.64 តែខ្ញុំបានលើកទី2 1.65 តែខ្ញុំបានចុងក្រោយ 1.68 តែជាការពិតដែលថានៅពេលដែលយើងលេងកីឡាគឺជួយឲ្យសាច់ដុំហើយឆ្អឹងយើងរឹងមាំដូច្នេះហើយបានជាខ្ញុំតែងតែលើកទឹកចិត្តដល់មិត្តភក្តិខ្ញុំទាំងអស់ឲ្យគាត់លេងកីឡាហើយការលេងកីឡានេះដែររំលឹកខ្ញុំមួយកាលនោះមុនពេលពិធីបុណ្យចូលឆ្នាំខ្មែរម៉ោងកីឡារបស់យើងក៏បានលេងល្បែងប្រជាប្រិយខ្មែរល្បែងមួយដែលយើងលេងគឺលាក់កសែងការលាក់កសែងហ្នឹងក្នុងមួយថ្នាក់យើងដូចជាសិស្ស50នាក់អង្គុយមកវងមួយធំហើយចូលយើងមកច្រើនហើយអ្វីដែលខ្ញុំចាំមិនភ្លេចទល់រាល់ថ្ងៃនេះគឺនៅពេលដែលយើងលេងលាក់កសែងហ្នឹងសិស្សបងគាត់លេងប៉ុន្តែគាត់បានយកដុំថ្មទៅលាក់នៅក្នុងកសែងហ្នឹងហើយខ្ញុំរត់អត់លឿនទេហើយនៅពេលដែលកសែងហ្នឹងមកដល់ជាប់ខ្ញុំដែលខ្ញុំត្រូវរត់ហ្នឹងគឺគេបានលើកកសែងហ្នឹងវាយខ្នងខ្ញុំឈូខ្លាំងមែនទែនយំទៅស្រាក់ហើយនៅពេលនោះគ្រូបានមកជួបខ្ញុំហើយក៏បាននិយាយពាក្យមួយថាបើខឹងកុំលេងបើលេងកុំខឹងហើយខ្ញុំយំទៅដកដើមនេះគាត់ថាខ្ញុំអត់មានលេងកុំខឹងខ្ញុំអត់ខឹងកុំលេងតែខ្ញុំព្យាយាមគាត់ថាខ្ញុំចង់លេងបើជាខ្ញុំអង្គុយខ្ញុំលេងនៅហ្នឹងប៉ុន្តែប្រុសដែលលេងនៅពេលហ្នឹងគឺគេបានយកដុំថ្មទៅលាក់នៅក្នុងកសែងហ្នឹងហើយយកមកវាយគេគ្រប់គ្នារត់លឿនតែខ្ញុំអន់ខ្ញុំរត់អត់លឿនសោះហើយខ្ញុំត្រឡប់មកដល់ផ្ទះខ្ញុំខ្ញុំជុំដោយសារតែដុំថ្មតែគេវាយពីកសែងហ្នឹងមកហើយដូច្នេះហើយខ្ញុំក៏ជាគ្រូម្នាក់ហើយខ្ញុំព្យាយាមស្វែងយល់ពីសិស្សហើយខ្ញុំចង់ make difference មានន័យថាឲ្យមានការផ្លាស់ប្ដូរកើតឡើងនៅក្នុងជីវិតរបស់សិស្សម្នាក់ដែលខ្ញុំចង់ឃើញទោះបីជាខ្ញុំមិនអាចមានលទ្ធភាពដើម្បីថាទៅដល់គ្នាច្រើនប៉ុន្តែសូម្បីតែខ្ញុំអាចលើកទឹកចិត្តតែម្នាក់ខ្ញុំអាចស្ដាប់សិស្សម្នាក់ខ្ញុំអាចលើកទឹកចិត្តសិស្សម្នាក់នោះខ្ញុំរាប់ថាជាព្រះពរហើយជាក្តីអំណរមួយនៅក្នុងជីវិតខ្ញុំជាគ្រូពីព្រោះរឿងហេតុនោះបើបងប្អូនទាំងអស់គ្នាចាំខ្ញុំកាត់ដល់ចំពោះខ្ញុំចាំនោះគឺតាំងខ្ញុំអាយុ10ឆ្នាំខ្ញុំរៀនថ្នាក់ទី6នៅពេលដែលខ្ញុំអាយុ10ឆ្នាំដោយសារខ្ញុំចូលរៀនមួយយូរហើយខ្ញុំចាំទល់រងណាហើយខ្ញុំមានអារម្មណ៍ថាពេលនោះខ្ញុំឈឺចាប់ខ្ញុំអត់ទឹកចិត្តខ្លាំងដោយសារតែខ្ញុំឈឺខ្ញុំយំប៉ុន្តែគ្រូនៅតែទិញបន្ទោពាក្យមួយម៉ាត់មកកាត់ខ្ញុំខឹងកំលេងលេងខ្ញុំខឹងប៉ុន្តែនៅពេលដែលសិស្សប្រុសដែលយកដុំថ្មដាក់នៅក្នុងកញ្ចក់នោះហើយវាយខ្ញុំអត់មានអ្នកណាដែលចាប់បានដល់ជីវិតរបស់ខ្ញុំដូច្នេះសូមលើកទឹកចិត្តដល់លោកគ្រូអ្នកគ្រូទាំងអស់គ្នាយើងស្ដាប់យើងយល់យើងលើកទឹកចិត្តហើយយើងបន្តរីកចម្រើនជាមួយគ្នាទាំងអស់គ្នា